ប្រមាទមានតួនាទីសំខាន់បំផុតណាទៅសម្រាប់មនុស្សយើងចា៎ការណានយើងនិយាយអំពីប្រមាទតួនាទីសំខាន់នោះគឺទៅលើគេហៅថាទឹកប្រមាទ ទឹកប្រមាទហ្នឹងគឺបញ្ចេញដោយសារថ្លើមហើយទឹកប្រមាទនេះមានតួនាទីច្រើនប៉ុន្តែនៅសំខាន់នៅក្នុងការជួយរំលាយអាហារបាទជាពិសេសគឺចំណីអាហារដែលជាតិខ្លាញ់ច្រើនហ្នឹងបើនិយាយស្រួលក្នុងការស្រូបយកទៅទៅចំរាងកាយរបស់យើងហើយនឹងនៅក្នុងប្រព័ន្ធនៃផ្លូវទឹកប្រមាទហ្នឹងគឺទឹកប្រមាទបញ្ចេញដោយថ្លើមហើយវាបញ្ចេញមកចូលទៅក្នុងពោះវៀនតូចហ្នឹងបើមានផ្លូវបង្ហូររួមមួយហើយតែយើងហៅថាប្រមាទហ្នឹងគ្រាន់តែ
ើនហ្នឹងគឺថង់ទឹកប្រមាត់ហ្នឹងវាបានបញ្ចេញឲ្យទឹកប្រមាត់ហ្នឹងគឺមានច្រើនក្នុងពេលហ្នឹងដើម្បីជួយរំលាយអាហារដែលជាច្រើនដែលជាជាតិខ្លាញ់បាទនាងខ្ញុំធ្លាប់បានឮច្រើនគេនិយាយអំពីគ្រោះនៅក្នុងតម្រងនោះក៏ប៉ុន្តែមិនបានសូវទទួលព័ត៌មាននឹងមានការនិយាយច្រើនទេអំពីគ្រោះនៅក្នុងប្រមាត់ថាតើគ្រោះនេះវាមានលក្ខណៈខុសគ្នាដែរឬទេយ៉ាបាទជំងឺគ្រោះនៅក្នុងផ្លូវទឹកប្រមាត់ហ្នឹងគឺមានលក្ខណៈខុសគ្នាដាច់អំពីគ្រោះនៅក្នុងផ្លូវតម្រងនោះបាទចាចាពីព្រោះការកកើតនៃគ្រោះនៅក្នុងផ្លូវទឹកប្រមាត់ហ្នឹងជាទូទៅគឺកើតមាននៅក្នុងថង់ទឹកប្រមាត់ចុះថាតើគ្រោះនេះវាកើតឡើងយ៉ាងដូចម្ដេចក្រែងយើងទទួលទានអាហារទៅវាមានបានជួយឆ្លងកាត់ប្រមាត់នៅឯណាចាបាទជាបឋមខ្ញុំសូមនិយាយថាទឹកប្រមាត់ហ្នឹងគឺមានការរួមផ្សំឡើងដោយសារសារជាតិជាច្រើនដែលមានទឹកនៅក្នុងនោះហើយសារជាតិ3ទៀតដែលសំខាន់គឺគេហៅថាបីលីរូឌីនមានជាតិកូឡេស្តេរ៉ុលហើយនឹងបាល់ម្យ៉ាងដែលនៅក្នុងទឹកប្រមាត់ហ្នឹងហើយសារជាតិ3ហ្នឹងគឺជាអ្នកកំណត់ក្នុងការបង្កើតនៅទឹកប្រមាត់ហ្នឹងឯងជាតិសំហ្នឹងគឺវាត្រូវថឹកនៅថេរប៉ុន្តែនៅក្នុងចំណីអាហាររបស់យើងពេលខ្លះដែលយើងមានជាតិកូឡេស្តេរ៉ុលនៅក្នុងទឹកប្រមាត់ហ្នឹងវាមានច្រើនអញ្ចឹងវាធ្វើឲ្យមានការពាក់ទៀតបាក់ចុងនៅកម្ពស់ចុងហ្នឹងឯងដូច្នេះវាធ្វើឲ្យមានការប្រេសាកកកទៅជាគ្រោះណាក្រៅពីនោះទៀតគឺដូចជានៅក្នុងប្រទេសយើងនៅក្នុងស៊ីវ៉ាវីហ្នឹងជាច្រើនយើងមានគេហៅថាអង្គសុខចុងគឺមានមេរោគមួយចំនួនដែលចូលទៅតាមប្រដាប់ពន្យាហាឬក៏តាមឈាមត្រីដែលធ្វើឲ្យមានការរលាកនៅក្នុងផ្លូវទឹកប្រមាត់នឹងក៏អាចបង្កជាកត្តាមួយបង្កឲ្យមានគ្រោះនឹងដែរហើយកត្តាសំខាន់មួយទៀតថង់ទឹកប្រមាត់ហ្នឹងគឺជាអាងស្តុកអញ្ចឹងដូចជាបឹងទលេសាអញ្ចឹងនៅពេលដែលយើងអត់ប្រើប្រាស់វាហូរចូលទៅហើយពេលណាដែលប្រើប្រាស់គឺត្រូវច្បាស់ចេញមកឲ្យអស់ទឹកប្រមាត់ដែលវាស្តុកនៅក្នុងថង់ទឹកប្រមាត់ហ្នឹងនៅពេលដែលទៅចេញម្ដងៗគឺទៅចេញអត់អស់ទេអញ្ចឹងទឹកប្រមាត់ដែលវាដក់នៅយូរនៅក្នុងថង់ថាដូចជាយើងដងទឹកទន្លេដែលខាប់តែល្អក់យកដាក់ក្នុងពាងយូរទៅគឺយើងឃើញថាវាមានការរងកកចុះទៅក្រោមហើយអាហ្នឹងគឺជាកត្តាមួយដែលបង្កើតឲ្យមានគេហៅថាគ្រោះក្នុងប្រមាត់ហ្នឹងដែរបាទនាងខ្ញុំបានអានឯកសារជាច្រើនដែលនិយាយអំពីគ្រោះក្នុងប្រមាត់ហ្នឹងគេថាជំងឺហ្នឹងគឺជាជំងឺរបស់មនុស្សចាស់ទៅសាសនាបាទបាទមិនមែនចឹងទេតែយើងជួបហ្នឹងគឺចាំងតែមនុស្សពេញវ័យឡើងទៅមិនមែនដល់ចាស់ពេកទេបាទអ្នកស្រីគឺថាចាប់ពីយើង7 8 10 20យើងអាចមានខ្លះប៉ុន្តែជាច្រើនគឺយើងឃើញនៅក្នុងកំឡុងអាយុប្រហែលជាស្ទើរ40ឡើងទៅហើយទោះវាទៅតាមអាយុដែរដោយអាយុកាន់តែចាស់ចូលមុខក៏កាន់តែច្រើនប៉ុន្តែទីទៅវិញគ្រោះប្រមាទហ្នឹងក៏វាតែតកតងនឹងការចំណីហាមួយចំនួនដែរបើសិនជាយើងចូលចិត្តញ៉ាំចំណីហាដែលសម្បូរទៅដោយជាតិខ្លាញ់ជាតិកូឡេស្តេរ៉ុលជាតិសាច់អីច្រើនមនុស្សប្រភេទហ្នឹងក៏អាចប្រឈមមុខទៅនឹងការកើតគ្រោះប្រមាទច្រើនដែរមួយទៀតគឺអ្នកដែលមានធាត់ខ្លាំងកាលណាធាត់កាន់តែខ្លាំងគឺអ្នកហ្នឹងប្រឈមមុខនឹងការកើតមានគ្រោះប្រមាទដែរទៅទៅវិញមានអ្នកខ្លះធាត់ហើយតែចង់បញ្ចុះទម្ងន់ប៉ុន្តែប្រើវិធីក្នុងការបញ្ចុះទម្ងន់ហ្នឹងគឺចុះស្រកខ្លាំងពេកចុះស្រកលឿនពេកក៏អាចជាបញ្ហាដែរក្រៅពីនឹងទៀតគឺមានជំងឺខ្លាំងមួយចំនួនដូចយើងបច្ចុប្បន្នមនុស្សប្រភេទហ្នឹងគឺប្រឈមមុខទៅនឹងការកើតមានគ្រោះនៅក្នុងថង់ទឹកប្រមាត់ហ្នឹងដែរចាចាចុះតើយើងអាចដឹងសម្គាល់អំពីអាការៈរោគអសញ្ញានៃគ្រោះក្នុងប្រមាត់ហ្នឹងបានដោយវិធីណាចាបាទចំពោះសម្ងួតនេះគឺមានសារៈសំខាន់ណាស់ដល់សម្រាប់ប្រជាជនយើងខ្ញុំសូមជម្រាបថាសង្កែ 70-80% នៃមនុស្សយើងដែលមានគ្រោះនៅក្នុងថង់ទឹកប្រមាត់ហ្នឹងពុំមានរោគសញ្ញាអីទេអញ្ចឹងមនុស្សយើងគឺយើងអត់អាចដឹងបានទេតែបានមានរោគសញ្ញាមានការឈឺចាប់តែរោគសញ្ញាគឺសំដៅសំខាន់គឺទៅលើថាយើងមានការឈឺចាប់តែនេះមានក្តៅខ្លួនជាពិសេសឈឺចាប់នៅក្នុងផ្នែកខាងស្ដាំផ្នែកពោះខាងលើហើយខាងស្ដាំនឹងចាក់បោចខាងក្នុងឯដើមហ្នឹងគឺជាសញ្ញាមួយប៉ុន្តែក្នុងនោះគឺមានតែថាជា20ឬក៏ 30% ទេដែលអ្នកជំងឺដែលមានគ្រោះនៅក្នុងប្រមាទហើយដែលមានរោគសញ្ញាទាំងអស់នោះឯង
ແລະຈັ່ງເຈົ້າມີໄດ້ຖ້າປະຊາຊົນບໍ່ມີຄູຄົນຫາຍຄືມີບັງກອກອາການະທີ່ໂຣກສັນຍາໄວ້ບາດໃນຖ້າມັນແມ່ນຈະຄູຖະໜະເດບາດນັ້ນມັນມີຄູຖະໜະເດໃຫ້ຈໍາໄນອ້າຍວິທີສັກນະການຊິຕາເຈົ້າວິທີຕາຂອງເຈົ້ານັ້ນກໍໄປແຕ່ອົບຮັບປະຈຸບັນເປັນເດືອນຢ່າງໃດກະໄດ້ການນາເຂົາຖ້າຄູບາດມັນເອົາມີໂຣກສັນຍາມັນມີການຄິດຈັບຄືເຈົ້າ ត្រូវរងចាំសិនគឺយើងមិនមានការជិះចាប់គឺយើងត្រូវរងចាំសិនគឺយើងមិនមានការជិះចាប់ប៉ុន្តែស្ទើរទៅវិញបើសិនជាមានគ្រោះហើយប៉ុន្តែវាមានដល់ឲ្យរោគសញ្ញាគឺបានន័យថាគាត់ធ្លាប់ចុកខ្លាំងម្ដងគាត់ធ្លាប់ឈឺក្តៅខ្លួនឬមួយក៏ថងបំបត្តិនឹងធ្លាប់រលាកម្ដងនេះគឺជាសញ្ញាប្រកាសអាសន្នដំបូងមួយដែលអ្នកជំងឺគួរតែទទួលយកការព្យាបាលដោយការយកកាត់ឬក៏ចោះ ដើម្បីយើងកាត់ថងទឹកប្រមាត់នឹងចេញបាទព្រោះបើសិនយើងទុកនៅពេលខ្លះយើងជាបាទដោយឆ្នាំពេលលៀកប្រងពេលឈឺម្ដងយើងជាបាទដោយឆ្នាំជាបាទដោយឆ្នាំវាអាចបាត់ទៅវិញរោគសញ្ញាទាំងអស់ហ្នឹងប៉ុន្តែនៅអនាគតក្នុងពេលទៅខាងមុខហ្នឹងគឺប្រឈមនឹងការឈឺចាប់របៀបហ្នឹងច្រើនដងទៅទៀតហើយពេលដែលឈឺម្ដងម្ដងវាកាន់តែធ្ងន់ទៅហើយវាធ្វើឲ្យថងទឹកប្រមាត់យើងនឹងលៀកពេលខ្លះអាចប្រឈមមុខទៅនឹងការកកខ្ទ
ហើយតាមស្ដាប់ប្រសាសន៍របស់លោកសាស្ត្រាចារ្យគឺមធ្យោបាយព្យាបាលមានតែមួយទេគឺការវះកាត់កាត់ថងប្រមាត់នៅពេលមនុស្សម្នាក់ដែលអត់មានថងប្រមាត់តើអាចបង្កជាបញ្ហាអ្វីដែរទេចា៎បាទនេះគឺជាសំណួរមួយដែលជាគន្លឹះសំខាន់ណាស់សម្រាប់ប្រជាជនយើងពីព្រោះប្រជាជនយើងគឺមានអារម្មណ៍មួយហើយគាត់បានដឹងតៗគ្នាថាបើសិនជាគេវះកាត់ប្រមាត់អញ្ចឹងគឺតាមន័យថាមនុស្សដែលអត់ប្រមាត់ហើយគាត់និយាយថាពេលដែលមនុស្សអត់ប្រមា
ក្រែងគឺมันមានភាពធន់ក្រដែរអ្នកស្រីដូចជាមិនជម្រាបហើយថាតើតួនាទីរបស់ខំទឹកប្រមាត់នោះគឺគ្រាន់តែជាអាងស្តុកទេបាទអញ្ចឹងនៅពេលដែលយើងចាប់អាងស្តុកនឹងអញ្ចឹងគឺមិនមែនបានន័យថាយើងអត់ប្រមាត់ទេមនុស្សមានប្រមាត់គឺអត់ប្រមាត់គឺសំខាន់នៅលើថាតើថ្លើមយើងល្អហើយផលិតទឹកប្រមាត់មកធម្មតាឬក៏អត់បាទទឹកប្រមាត់នឹងបានហូរចុះមកចូលទៅក្នុងពោះវៀនដើម្បីជួយលេខហើយឬក៏អត់បាទហើយជាពិសេសថាបើសិនជាក្នុងរ
ដែលយើងត្រូវការដើម្បីជួយលេខានឹងឲ្យវា ប្រកបដោយឡើងវិញគឺមានបញ្ហាទីទេ ដល់មានការសារជាមេរោគឬឲ្យអាចទស្សនាចាំនាងខ្ញុំសូមបញ្ជាក់ដោយខ្លីមួយដែលថាប្រសិនបើយើងកាត់ថងប្រមាត់នោះចេញទៅមិនមែនមានន័យថាយើងអស់ទឹកប្រមាត់ដើម្បីទៅជួយរំលាយអាហារបាទបាទត្រឹមត្រូវអ្នកស្រីបាទទោះបីយើងថងកាត់ថងទឹកប្រមាត់នោះចេញប៉ុន្តែគឺជាមធ្យមគឺមនុស្សជាម្នាក់ម្នាក់ក្នុងមួយថ្ងៃ 24 ម៉ោងគឺថ្លើមបានផលិតនៅទឹកប្រមាត់នោះហើយឡើងវិញអញ្ចឹងទោះបីយើងអស់ថងនោះក៏ទឹកថ្លើមនេះគឺផលិតទឹកប្រមាត់ដែរចាចាចាដូច្នេះនាងខ្ញុំ សូមថ្លែងអំណរគុណលោកសាស្ត្រាចារ្យណាដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ RFI ធ្វើបទសម្ភាសន៍សម្រាប់ថ្ងៃនេះអរគុណច្រើនលោកសាស្ត្រាចារ្យចា បាទសូមអរគុណស្រីបាទ